បង្រាញមកឆ្មាជីវិត9ដែលជាមេក្រុមហាម៉ាបញ្ជាអបការវាយប្រហារមកលើប្រទេសអ៊ីស្រាអែលបងប្អូនជាទីគោរពរាប់អានពពួនជាមួយនឹងការវាយប្រហារដ៏សន្ធប់រវាងក្រុមហាម៉ានិងដែលជារដ្ឋអ៊ីស្លាមនៅជាប់នឹងប្រទេសអ៊ីស្រាអែលដែលបាញ់កាលពីរាត្រីយប់ថ្ងៃទី7រហូតដល់ជាង10,000គ្រាប់ហើយសង្គ្រាមនេះគឺត្រូវបានប្រទេសអ៊ីស្រាអែលដាក់ប្រទេសរបស់ខ្លួននៅក្នុងស្ថានភាពសង្គ្រាម ស្របពេលដែលអ៊ីសរ៉ាអែលក៏បានឆ្លើយតបវិញជាមួយនឹងការចាប់ក្រុមទាំងនោះយកមកចាត់ការទៅតាមនីតិវិធីនៅក្នុងនោះផងដែរក្រុមនេះគឺបង្កើតទាំងក្រុមដែលចូលមកកាន់ទឹកដីនៃប្រទេសអ៊ីសរ៉ាអែលចាប់ជនបរទេសនិងប្រជាជនអ៊ីសរ៉ាអែលធ្វើជាចំណាត់ខ្មាំងថែមទៀតផងហើយការវិយប្រហារដកអាក្រក់អំពីសំណាក់ក្រុមនេះគឺបង្កអោយប្រទេសអ៊ីសរ៉ាអែលរងនឹងការខូចខាតយ៉ាងខ្លាំង ប៉ុន្តែយ៉ាងណាក៏ដោយចាប់តាំងតែពីថ្ងៃទី7ដល់ថ្ងៃទី10ខែតុលាឆ្នាំ2023នេះនៅតែបន្តក្តៅគគុកនៅក្នុងការវាយប្រហារហើយនៅក្នុងនោះផងដែរហាបីដូចជាការវាយប្រហារនេះមិនទាន់មានការថមថយនៅឡើយទេហើយប្រជាជនជាច្រើនដែលរស់នៅក្នុងប្រទេសអ៊ីស្រាអែលមានទាំងជនបរទេសផងត្រូវបានបាត់បង់ជីវិតដោយសារតែការវាយប្រហារដោយក្រុមជីវិតដែលហៅថា ថ្មាជីវិត9ដូចចំណុចប្រិយមិត្តរបស់យើងរងចាំយូសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតមេបញ្ជាការក្រុមហាម៉ាគឺលោកមហាម៉េតដាសដែលគឺជាជនជាតិប៉ាឡេស្ទីនគឺមានងារថាជាថ្មាជីវិត9គឺត្រូវបានគេដឹងថាជាបុគ្គលដែលបញ្ជាឲ្យមានការវាយប្រហារ ដោយក្របរົບកើតស្រោចដូចតែភ្លៀងទៅលើប្រទេសអ៊ីសរ៉ាអែលនៅក្នុងនោះផងដែរការវាយប្រហារនេះបង្កើតឲ្យភ ieck ីអ៊ីសរ៉ាអែលមានការវាយប្រហារសងសឹកជាលັດតពបណ្ដាលឲ្យមនុស្សជាច្រើនអ្នកបាត់បង់ជីវិតរហូតមកទល់នឹងពេលបច្ចុប្បន្ននេះយ៉ាងហោចណាស់ទាំងសងខាងជាង1000អ្នកហើយតាលោកមូហាម៉េតដែលគឺជាអ្នកណាលោកគឺកើតនៅក្នុងតំបន់ខេនយូឌីស នៃជ <Hands -pots -t hacerlo> ្រោយកាហ្សានៅក្នុងទស្សវត្សឆ្នាំ1950លោកដាសគឺធំធាត់នៅក្នុងគ្រួសារជនភៀសខ្លួនប៉ាឡេស្ទីនគាត់សិក្សានៅសាកលវិទ្យាល័យអ៊ីស្លាមកាហ្សាហើយបានបញ្ចប់ការសិក្សាផ្នែកវិទ្យាសាស្ត្រនៅឆ្នាំ1988យ៉ាងណាមិញនៅក្នុងអំឡុងពេលដែលរៀននៅមហាវិទ្យាល័យដាសគឺជាសមាជិកនៃ ក្រមភៀតមីងមូស្លីមដែលដឹកនាំដោយស្ថាបនិកសាកលវិទ្យាល័យអ៊ីស្លាមគឺលោកសាច់អាមេតយ៉ាស៊ីនយ៉ាងណាក៏នៅក្នុងឆ្នាំ1987ដែលស្គឺបានចូលរួមជាមួយនឹងក្រុមហាម៉ាសហើយបានចូលរួមជាមួយនឹងកាសបាបោដែលហៅថាអ៊ីនទីហ្វាដាគឺលោកដំបងកើតឡើងនៅក្នុងប្រទេសនោះគាត់ត្រូវបានអ៊ីសរ៉ាអែលចាត់ខ្លួននឹងប៉ុន្តែដោះលែងទៅវិញ បន្ទាប់ពីជាប់ពន្ធនាគាររយៈពេល16ខែនៅក្នុងអំឡុងទស្សវត្សឆ្នាំ1990លោកដាសគឺបានរៀបចំការវាយប្រហារច្រើនលោកចានសាមកហើយមិនយូរប៉ុន្មានគាត់ក៏ចាប់ផ្ដើមឡើងឋានៈនៅក្នុងក្រមនេះនៅឆ្នាំ2002នៅក្នុងអំឡុងពេលដែលបាក់បោ Enttifada គឺបានលើកអំពីគាត់នឹងបានតែងតាំងជាប្រធានកងពលតូចដែលហៅថាខ្វាស៊ីម ដែលគឺជាសម្ព័ន្ធមិត្តយោធារបស់ហាម៉ាស់ហើយมันយู่ប៉ុន្មានក្រុមហាម៉ាស់បានចាប់ដានធ្វើការបន្ទុះគ្រាប់បែកឥតឃាទៅលើទឹកដីអ៊ីសរ៉ាអែលនិងនៅលើការនិយាយថាដាសស្ថិតនៅក្នុងចំណោមមនុស្សដែលពលរដ្ឋចាប់ខ្លួនបានបំផុតហើយជាទីកាទទួលលទ្ធផលទទួលខុសត្រូវដោយផ្ទាល់ចំពោះការលាចាក់លោកទៅរបស់ពលរដ្ឋជាច្រើននិងពលរដ្ឋជាច្រើនអ្នកมันយู่ប៉ុន្មាន សហរដ្ឋអាមេរិកក៏ចាត់គាត់បានថាជាក្រមភេរវកម្មយោធាអ៊ីស្រាអែលគឺបានប្រកាសជាផ្លូវការថាពួកគេបានព្យាយាមជាមួយនឹងសកម្មភាពចាប់ដាស់យ៉ាងហោចណាស់ចំនួន2ដងនៅក្នុងឆ្នាំ2002នៅក្នុងការវាយប្រហារជាមួយនឹងអ៊ីស្រាអែលដាស់គឺបានរបូសរហូតដល់ធ្នាក់ពីកផ្នែកមកខាងនៅក្នុងខែសីហាឆ្នាំ2014 ISL <laughs> ក៏បានធ្វើការវាប្រហារតាមការតាមរយៈអាការនឹងសម្ដៅទៅលើគាត់ផងដែរបើយោងទៅតាមរបាយការណ៍របស់សាព័រមាន The Hindu គឺបានឲ្យដឹងថាប្រពន្ធរបស់ដាសគឺកូនពីរនាក់គឺត្រូវបានបាត់បង់ជីវិតប៉ុន្តែគាត់នឹងបានរត់គេចខ្លួនផុតទៅនៅក្នុងឆ្នាំ2014នៅក្នុងសមរភូមិមួយជាមួយនឹងហាម៉ាដាសគឺបានចាញ់សាជាសម្លេងមួយ ដោយនៅពេលនោះគឺគាត់និយាយថាគឺអង្គភាពគឺ Sunnis និងមិនស្គាល់សន្តិសុខនោះទេលូត្រាតែប្រជាជនប៉ាឡេស្ទីនរស់នៅដោយសន្តិភាពហើយពីកទាំងនេះក៏បានคล้ายទៅជាមនោគមវិជ្ជាស្ណូរបស់ក្រុមហាម៉ាសចាប់តាំងតែពីពេលនោះមកក្រុមអ៊ីស្លាមនិយមទាំងនេះតែងតែបង្កបញ្ហាទៅកាន់ប្រទេសជាខានដូចជាពលរដ្ឋនេះមានបំណងដើម្បីទទួលបានពលរដ្ឋថ្មីៗបន្ថែមទៀត សូមមេត្តាជួយ subscribe និង like ខ្ញុំបាទសូមអរគុណនិងសូមគ្រប់លា